បាទសូមជម្រាបសួរប្រិយមិត្តវាលីជាទីមេត្រីមេតការព័ត៌មានសំខាន់ៗសម្រាប់ថ្ងៃពុធទី13ខែកុម្ភៈឆ្នាំ2019នេះរួមមានកម្ពុជាចាត់ទុកដំណើរការភ្ជួរ EBA ជារឿងអយុត្តិធម៌បំផុតលោកសោះឃើញថាការយកកម្លាំងយោធាចូលអនុវត្តសាលដីកាជារឿងខុសច្បាប់ការធ្វើការវត្តប៉ណាមថាកំពុងខ្វះចង្ហាន់តែមន្ត្រីធម្មការច្រានចោលព័ត៌មាននេះបាទរួមទាំងព័ត៌មានមួយចំនួនទៀតដែលនឹងជម្រាបជូនទស្សនិកជនជាបន្តបន្ទាប់បាទលំដាប់តទៅនេះខ្ញុំបាទសូមជូនព័ត៌មានពិស្ដាបាទលោកនាងព័ត៌មានជាដំបូងនៅថ្ងៃនេះគឺតកតងទៅនឹងប្រព័ន្ធអនុគ្រោះពន្ធ EBA រដ្ឋាភិបាលបានសម្ដែងការខកចិត្តទៅនឹងសហភាពអឺរ៉ុបដែលបានដំណើរការព្យួរប្រព័ន្ធអនុគ្រោះពន្ធនេះដោយក្រុមហេតុផលថាបញ្ហាសិទ្ធិមនុស្សនិងលទ្ធិប្រជាធិបតេយ្យនៅកម្ពុជាបន្តធ្លាក់ចុះករណីនេះសង្គមស៊ីវិលរំលឹកថាប្រព័ន្ធអនុគ្រោះពន្ធរបស់ប្រទេសលោកសេរីនេះនឹងមិនបាត់បង់ទេបើមេដឹកនាំកម្ពុជាចង់ស្ដារលទ្ធិប្រជាធិបតេយ្យពិតប្រាកដបាទព័ត៌មាននេះរាយការណ៍ដោយលោកញឹមសុខនរដ្ឋាភិបាលកម្ពុជាបានប្រតិកម្មថាជារឿងអយុត្តិធម៌បំផុតដែលសហភាពអឺរ៉ុបសម្រេចចាប់ផ្ដើមនីតិវិធីដែលឈានទៅភ្ជួរប្រព័ន្ធអនុគ្រោះពន្ធ EBA ដោយថាប្លុកលោកសេរីមួយនេះបានមើលរំលងពីការខំប្រឹងប្រែងរបស់រដ្ឋាភិបាលនៅក្នុងការកែប្រែស្ថានភាពជិតមួយឆ្នាំមកនេះសហភាពអឺរ៉ុបកាលពីថ្ងៃច័ន្ទបានប្រកាសដំណើរការនីតិវិធីឈានទៅភ្ជួរប្រព័ន្ធអនុគ្រោះពន្ធ EBA ជាបន្តអាសន្នពីកម្ពុជាដោយអះអាងថាប្រព័ន្ធអនុគ្រោះពន្ធនេះអាចនឹងត្រូវដកហូតវិញប្រសិនបើកម្ពុជាបរាជ័យនៅក្នុងការធ្វើឲ្យប្រសើរឡើងវិញនៅស្ថានភាពសិទ្ធិមនុស្សនិងប្រជាធិបតេយ្យនោះក៏ប៉ុន្តែសេចក្តីថ្លែងការណ៍របស់ក្រសួងការបរទេសកម្ពុជាចុះថ្ងៃទី12កុម្ភៈឆ្នាំ2019នេះបានលើកឡើងថាខ្លួនខកចិត្តយ៉ាងខ្លាំងទៅនឹងការសម្រេចរបស់សហភាពអឺរ៉ុបរដ្ឋាភិបាលបានលើកឡើងថាការខកចិត្តនេះដោយសារតែសហភាពអឺរ៉ុបមើលមិនឃើញពីគុណសម្បត្តិរបស់ខ្លួនដែលបានបើកផ្លូវឲ្យថ្នាក់ដឹកនាំអតីតគណៈបក្សសង្គ្រោះជាតិ118រូបធ្វើនយោបាយឡើងវិញជំរុញដល់សិទ្ធិការងារនិងភាពជាដៃគូរវាងរដ្ឋាភិបាលជាមួយនឹងអង្គការសង្គមស៊ីវិលជាដើមរដ្ឋាភិបាលអះអាងទៀតថាភាពអយុត្តិធម៌មួយទៀតគឺសហភាពអឺរ៉ុបបានបដិសេធសម្លេងឆ្នោតច្រើនលានអ្នកដែលគាំទ្រគណៈបកទាំង19និងរដ្ឋាភិបាលហើយថាការទៀមទាតាក់ទិនទៅនឹង EBA នេះជាការជ្រៀតជ្រែកផ្នែកផ្ទៃក្នុងកម្ពុជារដ្ឋាភិបាលបានលើកឡើងទៀតថាគណៈកម្មការអឺរ៉ុបបានបដិសេធនៅសម្លេងដ៏ច្រើនលឹះលុបរបស់ម្ចាស់ឆ្នោតកម្ពុជាដែលបានសម្ដែងការគាំទ្រដល់រដ្ឋាភិបាលតាមរយៈសញ្ញាឆ្នោតរបស់ពួកគេរដ្ឋាភិបាលថាផ្ទុយទៅវិញគណៈកម្មការអឺរ៉ុបបែរជាគាំទ្រអ្នកនយោបាយមួយក្តាប់តូចដែលជាអ្នកបញ្ឆេះកំហឹងពលរដ្ឋឲ្យបង្កាត់ភ្លើងសង្គ្រាមស៊ីវិលនៅកម្ពុជាអតីតមេដឹកនាំបកប្រឆាំងលោកសំរងស៊ីកាលពីចុងខែមុនបានផ្ញើសារជំរុញទៅសហភាពអឺរ៉ុបឲ្យបន្តពង្រឹងជំហរស្ដារប្រជាធិបតេយ្យនៅកម្ពុជាដោយលោកហៅវិធានការដកប្រព័ន្ធអនុគ្រោះពន្ធ EBA នេះថាជាការទប់ស្កាត់កម្ពុជាកុំឲ្យរអិលធ្លាក់ទៅក្នុងរបបផ្ដាច់ការប្រធានគ្រប់គ្រងផ្នែកអង្គការនៅអង្គការលីកាដូលោកអំសំអាតមានប្រសាសន៍ថាមួយរយៈចុងក្រោយនេះរដ្ឋាភិបាលពិតជាបានខំកែស្ថានភាពពិតប្រាកដមែនដូចជាការរំលឹកឲ្យពន្យឺនសំណុំរឿងមេដឹកនាំសហជីពចេញសេចក្តីណែនាំឲ្យបើកលំហសេរីភាពសង្គមស៊ីវិលឡើងវិញជាដើម
ប៉ុន្តែលោកអំសំអាតថាការខំប្រឹងប្រែងនោះមិនទទួលបានជោគជ័យទេដោយសារតែព្រឹត្តិការណ៍បង្ក្រាបអ្នកមានចំនួនដីធ្លីមួយរយៈនេះជាការធ្លាក់ចុះទៅវិញនៃស្ថានភាពសិទ្ធិមនុស្សនៅកម្ពុជាលោកអំសំអាតបានរំលឹកថាប្រព័ន្ធអនុគ្រោះពន្ធផ្នែកពាណិជ្ជកម្មរបស់ប្លុកលោកសេរីនេះនឹងមិនត្រូវដកហូតពីកម្ពុជាទីបើរដ្ឋាភិបាលមានឆន្ទៈស្ដារលទ្ធិប្រជាធិបតេយ្យឡើងវិញនោះថាបានថាមានឆន្ទៈមោះមុតនៅក្នុងការបដិញ្ញាក្នុងការស្ដារឡើងវិញនៅលទ្ធិប្រជាធិបតេយ្យហើយនឹងការគោរពទីនោះនេះបង្ហាញឲ្យសហភាពអឺរ៉ុបបានឃើញណាអ្វីក៏ដោយវាមិនមែនទៅលើចេញនៅលើច្បាប់ឬក៏នៅលើกระดาษហ្នឹងយើងគិតថាជាការកែប្រែទេអ្វីគឺទៅលើសកម្មភាពទាំងឡាយដែលគេមើលឃើញថាកម្ពុជាយើងពិតជាមានឆន្ទៈក្នុងការកែលម្អនោះទោះជាយ៉ាងណាសហភាពអឺរ៉ុបបានបញ្ជាក់ថានីតិវិធីឈានទៅជួបប្រព័ន្ធអនុគ្រោះពន្ធ EBA ពីកម្ពុជានេះប្រើពេលដល់ទៅ18ខែចាប់ពីថ្ងៃទី13កុម្ភៈនេះទៅពលគឺដល់ឆ្នាំ2020ទើបសម្រេចជាផ្លូវការវិធានការរបស់សហភាពអឺរ៉ុបនេះបានធ្វើឡើងក្រោយពីខ្លួនអំពីវនីវទៅរដ្ឋាភិបាលឲ្យស្ដារប្រជាធិបតេយ្យឡើងវិញដោយជាត្រូវទម្លាក់ចោលបទចោតលើអតីតមេដឹកនាំគណៈបកសង្គ្រោះជាតិលោកកឹមសុខាឲ្យគណៈបកប្រឆាំងដ៏ធំនេះបានដំណើរការឡើងវិញនិងត្រូវរៀបចំការបោះឆ្នោតឡើងវិញតាមយន្តការប្រជាធិបតេយ្យដោយមានគណៈបកប្រឆាំងចូលរួមជាដើមមិនទាន់ត្រូវបានធ្វើនៅឡើយនោះបាទទៅមិនឆ្ងាយអំពីរឿងនេះទេគឺក្រោយពីដែលអឺរ៉ុបប្រកាសដំណើរការឈានទៅដល់ការព្យួរប្រព័ន្ធអនុគ្រោះពន្ធនេះក្រមវិស័យឯកជនបានផ្ដល់អនុសាសន៍មួយចំនួននិងបដិញ្ញាគាំទ្ររដ្ឋាភិបាលដើម្បីទ្រទ្រង់សេដ្ឋកិច្ចស្របពេលមានសម្ពាធបាទព័ត៌មាននេះរាយការណ៍ដោយលោកពេជ្រចំរងភាគីពាក់ព័ន្ធដែលធ្វើការនៅក្នុងវិស័យធនាគាររោងចក្រកាត់ដេរសហគ្រាសធុនតូចនិងធុនមធ្យមបារម្ភពីវិធានការរបស់សហភាពអឺរ៉ុបដែលអាចឈានទៅដល់ប្រព័ន្ធអនុគ្រោះពន្ធពីកម្ពុជាប៉ុន្តែពួកគេក៏បានប្រកាសគាំទ្ររដ្ឋាភិបាលក្នុងការទ្រទ្រង់សេដ្ឋកិច្ចរបស់ខ្លួនកាលពីថ្ងៃទី11ខែកុម្ភៈកន្លងទៅនេះសហភាពអឺរ៉ុបបានប្រកាសពីដំណើរការដែលឈានទៅផ្អាកជាម្ដងអាសន្ននៅប្រព័ន្ធអនុគ្រោះពន្ធអ្វីគ្រប់យ៉ាងលើកលែងតែអាវុធពីកម្ពុជាបន្ទាប់ពីមើលឃើញការធ្លាក់ចុះនៃលទ្ធិប្រជាធិបតេយ្យបញ្ហាសិទ្ធិមនុស្សនិងនីតិរដ្ឋនៅក្នុងរយៈពេល18ខែចុងក្រោយនេះសហភាពអឺរ៉ុបក៏បានប្រកាសផងដែរថាកម្ពុជានៅតែមានពេលវេលានៅក្នុងការរក្សាប្រព័ន្ធអនុគ្រោះពន្ធរបស់ខ្លួនដោយជំរុញឲ្យរដ្ឋាភិបាលគោរពកាតព្វកិច្ចសិទ្ធិមនុស្សនិងលទ្ធិប្រជាធិបតេយ្យដែលជាបេះដូងនៃភាពជាដៃគូជាមួយសហគមន៍អឺរ៉ុបប៉ុន្តែភ្លាមៗក្រោយការប្រកាសរបស់សហភាពអឺរ៉ុបនេះសមាគមរោងចក្រកាត់ដេរនៅកម្ពុជាហៅកាត់ថាជីម៉ាក់បានស្នើសុំឲ្យអឺរ៉ុបពិចារណាឡើងវិញចំពោះវិធានការរបស់ខ្លួនដោយថាវាអាចធ្វើឲ្យប៉ះពាល់ដល់កម្មកររោងចក្រកាត់ដេរជាង70ម៉ឺននាក់មិនតែប៉ុណ្ណោះជីម៉ាក់អះអាងថាវិធានការព្យួរ EBA នឹងធ្វើឲ្យប៉ះពាល់ដល់សមត្ថភាពប្រកួតប្រជែងរបស់កម្ពុជាដោយថាវានឹងបង្កើនអត្រាពន្ធចំនួន 12% នៅក្នុងវិស័យកាត់ដេរនិងពីចំនួន 8 ទៅ 17% សម្រាប់ផលិតផលស្បែកជើងប្រធានសម្ព័ន្ធសមាគមសហគ្រាសធុនតូចនិងមធ្យមលោកតែតាំងប៉សម្ដែងការសោកស្ដាយដែលសហគមន៍អឺរ៉ុបបានសម្រេចចាប់ផ្ដើមវិធានការពាក់ព័ន្ធនឹងរឿង EBA នេះប៉ុន្តែលោកថាវិធានការរបស់អឺរ៉ុបនេះមានផលប៉ះពាល់តិចតួចប៉ុណ្ណោះមកលើសហគ្រាសធុនតូចនិងមធ្យមហើយជាឱកាសអាចធ្វើឲ្យកម្ពុជាលែងពឹងផ្អែកបរទេសនិងអភិវឌ្ឍសេដ្ឋកិច្ចរបស់ខ្លួនលោកក៏ផ្ដល់អនុសាសន៍ផងដែរថាដើម្បីដោះស្រាយបញ្ហាសេដ្ឋកិច្ចក្រោមសម្ពាធពីអន្តរជាតិនេះអាជ្ញាធរនៅថ្នាក់ក្រោមជាតិត្រូវអនុវត្តតាមវិធានការដែលរដ្ឋាភិបាលបានដាក់ចេញដោយត្រូវកាត់បន្ថយការនាំចូលផលិតផលសម្រេចពីបរទេសនិងត្រូវបង្កើនផលិតផលក្នុងស្រុកដើម្បីនាំទៅលក់នៅបរទេសរដ្ឋាភិបាលយើងយុទ្ធសាស្ត្រចាក់តកោនគោលនយោបាយអីមានទាំងអន្តរជាតិថ្នាក់ក្រោមជាតិសូមឲ្យអនុវត្តផងក៏ប៉ុន្តែរដ្ឋាភិបាលយើងហាមដាច់ខាតនៅការនាំផលិតផលសម្រេចពីបរទេសដោយក្រសួងពាណិជ្ជកម្មគាត់ធ្វើតាមរយៈការតាំងពិព័រណ៍
ចុងសហគ្រាសធុនតូចមធ្យមអូទាហោនៅពេលដែរប្រទេសជិតខាងដែលជាប្រទេសជឿនលឿនជាងគេដឹកហើយម្ដងរាប់រយកុងតឺន័រសួរអូនឯងនឹងទៅផលិតអីទៀតបើគេមានស្រាប់អស់បាត់ហើយអាហ្នឹងឯងចំណុចហ្នឹងឯងជាប្រទេសមួយអត់ហាមគេទេក៏ប៉ុន្តែបើសិននេះយើងនៅក្នុងស្រុកគឺបានរឿងអីអូនឯងឲ្យគេចូលបានអូនឯងត្រូវគិតថាយើងសម្ងៃផលិតជាលក្ខណៈគ្រួសារអញ្ចឹងយើងត្រូវជួយគ្នាយើងសិនណាអូនមិនអញ្ចឹងឥឡូវបងអូនឯងក្នុងស្រុកមានហើយបងអូនឯងឲ្យគេចូលទៀតសួរថាយើងយកទៅធៀបៀបតែយើងប្រកួតប្រជែងឈ្នះគេហ៎អនុប្រធាននាយកប្រតិបត្តិធនាគារអេស៊ីលីដាលោកស្រីសូផនារីមានប្រសាសន៍ថាវិធានការឈានទៅភ្ជាប់ប្រព័ន្ធអនុគ្រោះពន្ធពីកម្ពុជាមិនមានផលប៉ះពាល់អ្វីដល់វិស័យធនាគារនិងមីក្រូហិរញ្ញវត្ថុនោះទេប៉ុន្តែលោកស្រីបញ្ជាក់ថាវាអាចមានផលអវិជ្ជមានដល់ផ្នែកអនុទានខ្នាតតូចឬជំនួយខ្នាតតូចដោយលោកស្រីអះអាងថាអ្នកខ្ចីប្រមាណជាង 80% ជាកម្មករនិងកសិករលោកសេជឿជាក់ថាក្រុមហ៊ុនឯកជននឹងអាចជួយសម្រួលបន្ទុកដល់អតិថិជនប្រសិនបើពួកគេរងផលប៉ះពាល់ការចេញពីវិធានការដក EBA របស់អឺរ៉ុបនោះដូចជាធនាគារមានកលការការពីអតិថិជនពន្យល់គុណភាពក្នុងការផ្តល់កម្ចីនិងវិធានការទប់ស្កាត់ហានិភ័យផ្សេងៗភាគច្រើនគាត់នៅក្នុងមុខរបរជំនួញខ្នាតតូចខ្ញុំមានជំនួញខ្នាតតូចយើងមានច្រើនជាងមុខរបរខ្នាតធំរបស់ AC ដាហើយអញ្ចឹងកម្មករកសិករគាត់នៅក្នុងចំនួនខ្នាតតូចនឹងលោកដូចថាឥឡូវគាត់អាចនៅក្នុង income គាត់អញ្ចឹងយើងក៏មើលឡើងវិញថាអាចគាត់នឹងមានការងារឡើងវិញឬអីចាប់ផ្ដើមបងវិញឬជុំការគាត់ផ្លាស់ការងារមួយទៅការងារមួយយើងរងចាំគាត់ជានរេតអាការ slow ពីការងារថ្មីយ៉ាងណាក៏ដោយក្រោយការប្រកាសរបស់សហភាពអឺរ៉ុបជុំវិញបញ្ហា EBA នេះរដ្ឋាភិបាលកម្ពុជាបានប្រកាសពីវិធានការទប់ស្កាត់ដោយថាក្រសួងស្ថាប័នពាក់ព័ន្ធបានធ្វើកំណែទម្រង់និងបានជួយកាត់បន្ថយចំណាយថ្លៃដើមផលិតកម្មការដឹកជញ្ជូននិងគោលនយោបាយគាំទ្រដល់កម្មករនិងកសិករនៅក្នុងសេចក្តីប្រកាសព័ត៌មានរបស់ខ្លួនសហភាពអឺរ៉ុបបានដឹងថាកម្ពុជាបាននាំចេញទំនិញទៅកាន់ទីផ្សារអឺរ៉ុបមានតម្លៃដល់ទៅ 4.9 ពាន់លានដុល្លារអាមេរិកកាលពីឆ្នាំ2018ផលិតផលដែលកម្ពុជានាំចេញទៅទីផ្សារអឺរ៉ុបនោះរួមមានផលិតផលកាត់ដេរសម្លៀកបំពាក់បន្លែនិងម្ហូបអាហារនិងយានយន្តដែលមានទំហំដល់ទៅ 99% នៃទំនិញសរុបដែលកម្ពុជានាំចូលទៅកាន់ទីផ្សារអន្តរជាតិមួយនេះហើយទំនិញមានតម្លៃដល់ទៅ 4.8 ពាន់លានដុល្លារអាមេរិកសុទ្ធតែស្ថិតក្រោមប្រព័ន្ធអនុគ្រោះពន្ធ EBA នេះបាទលោកនាងអបនាយករដ្ឋមន្ត្រីនិងជារដ្ឋមន្ត្រីក្រសួងមហាផ្ទៃលោកសខេងបានសម្ដែងការខកចិត្តចំពោះការប្រើកម្លាំងយោធាទៅបង្ក្រាបឬអនុវត្តសាលដីការបស់តុលាការនៅតំបន់មានទំនាស់ដែលថាជាការប្រើកម្លាំងទាំងនេះគឺជារឿងខុសច្បាប់សង្គមស៊ីវិលគាំទ្រការលើកឡើងនេះបាទព័ត៌មាននេះរាយការណ៍ដោយលោកសុតសុខប្រាថ្នារដ្ឋមន្ត្រីក្រសួងមហាផ្ទៃលោកសខេងបានជំរុញឲ្យរដ្ឋបាលខេត្តទាំងអស់ពង្រឹងការអនុវត្តច្បាប់ឲ្យបានត្រឹមត្រូវពិសេសការចោះអនុវត្តសាលដីការបស់តុលាការដោយថាការប្រើប្រាស់កម្លាំងយោធាណាមួយគឺជារឿងខុសច្បាប់លោកសខេងបានថ្លែងបែបនេះក្នុងពិធីសន្និបាតបូកសរុបការងារឆ្នាំ2018និងដាក់ទិសដៅសម្រាប់ឆ្នាំ2019នៅទីស្តីការក្រសួងមហាផ្ទៃនាព្រឹកនេះរដ្ឋមន្ត្រីក្រសួងមហាផ្ទៃរូបនេះបានលើកឡើងករណីខេត្តចំនួន2ដែលប្រើប្រាស់កម្លាំងយោធាទៅបង្ក្រាបពលរដ្ឋទាំងកំរោលក្នុងការអនុវត្តសាលដីការបស់តុលាការគឺខេត្តក្រចេះនិងខេត្តព្រះសីហនុដោយថាជាការប្រព្រឹត្តខុសទាំងស្រុងលោកបញ្ជាក់ថាស្ថានភាពបច្ចុប្បន្នការប្រើប្រាស់កម្លាំងទៅបង្ក្រាបឬដោះស្រាយទំនាស់ជាមួយពលរដ្ឋគឺមិនបានឡើយហើយរឹតតែមិនបានថែមទៀតនៅពេលខាងមុខដោយលោកថាអ្នកកាន់អំណាចមិនអាចពឹងតែទៅលើកំភ្លើងបានទេប៉ុន្តែគេត្រូវរកវិធីដោះស្រាយឈរនៅលើគោលការណ៍ច្បាប់ប្រកបដោយភាពយុត្តិធម៌ចុះយើងរដ្ឋបាលខេត្តប៉ុណ្ណានេះអត់ដឹងច្បាស់តែប្រយ័ត្នដល់ខេត្តផ្សេងទៀតប្រហែលប្រាប់ចឹងរមៀលទៅចឹងទៀតណាមានអីនឹកឃើញយោធាទៅប្រើយោធាទៅអនុវត្តច្បាប់ម្ដងទៀតមន្ត្រីអនុវត្តច្បាប់វាមានតែនគរបាលកងរាជអាវុធហត្ថប្រាជ្ញាហ
ហើយរឿងវាមិនទាន់ត្រូវធ្វើផងវាមិនទាន់ចាំបាច់ត្រូវធ្វើខានមិនបានផងខ្ញុំនិយាយឆើតដល់អានឹងប៉ុន្តែខ្ញុំនឹងនិយាយទៀតថាបើធ្វើទៅបើយើងមិនធ្វើខុសប៉ុន្តែយើងទៅធ្វើខុសច្បាប់អានឹងក៏កាន់តែខុសទៀតមន្ត្រីអង្គការជាន់ខ្ពស់របស់សមាគមការពារសិទ្ធិមនុស្សអាត6លោកសង្សានករណាគ្រប់គ្រងចំពោះការលើកឡើងរបស់រដ្ឋមន្ត្រីក្រសួងមហាផ្ទៃនេះដោយថាការប្រើកម្លាំងចុះអនុវត្តច្បាប់ឬដោះស្រាយបញ្ហាកន្លងមកមានភាពមិនច្បាស់លាស់ដោយកម្លាំងខ្លះគ្មានការបណ្ដុះបណ្ដាលត្រឹមត្រូវនឹងផ្ទុយពីច្បាប់ទៀតផងលោកថាកម្លាំងទាំងនោះមានមួយចំនួនក្នុងជួរកងរាជអាវុធហត្ថកម្លាំងទាហាននិងកម្លាំងសន្តិសុខឬប្រជាការពារជាដើមដោយថាការប្រើប្រាស់កម្លាំងខុសច្បាប់ជាការរំលោភសិទ្ធិបុរន្តក្នុងនាមជាអាជ្ញាធរមានសមត្ថកិច្ចដែលមានការបណ្ដុះបណ្ដាលទៅតាមនីតិវិធីច្បាប់នោះគឺគាត់ដឹងអំពីសិទ្ធិនៃការអនុវត្តតួនាទីរបស់គាត់ទៅតាមមុខងាររៀងៗខ្លួនហ្នឹងហើយការអនុវត្តហ្នឹងគាត់តែងតែយកច្បាប់ជាធំយកការគោរពសិទ្ធិទៅលើប្រជាពលរដ្ឋជាធំហើយក្នុងហ្នឹងយើងដឹងហើយបើយើងនិយាយទៅលើបញ្ហាផ្លូវច្បាប់វិញពាក់ព័ន្ធទាំងក្រមសីលធម៌នៃអនុវត្តច្បាប់ហើយទៀតក្នុងហ្នឹងក៏មានរំលោភទៅលើខាងសេចក្តីប្រកាសនានារបស់អន្តរជាតិផងដែរពាក់ព័ន្ធនឹងការប្រើប្រាស់កម្លាំងដែលមិនទល់រយៈភាពបង្ក្រាបទៅលើប្រជាពលរដ្ឋណាជាមួយគ្នានេះលោកសង្សានករណាស្នើឲ្យកែប្រែក្នុងការប្រើប្រាស់កម្លាំងទាំងនោះឡើងវិញព្រមទាំងដាក់ទោសទណ្ឌចំពោះមន្ត្រីទាំងឡាយណាទាំងអ្នកអនុវត្តផ្ទាល់និងអ្នកបញ្ជាដែលបានអនុវត្តខុសពីនីតិវិធីច្បាប់កាលពីខែមីនាឆ្នាំ2018អាជ្ញាធរខេត្តក្រចេះបានប្រើកម្លាំងចម្រុះដោយមានយោធារាប់សិបនាក់ផងបានបង្ក្រាបដោយហិង្សានិងមានទាំងការបាញ់ប្រហារទៅលើពលរដ្ឋដែលមានចំនួនដីធ្លីនៅស្រុកស្នួលបណ្ដាលឲ្យពលរដ្ឋជាច្រើនអ្នករងរបួសកាលពីថ្ងៃទី24មករាឆ្នាំ2019មន្ត្រីតុលាការនិងអាជ្ញាធរខេត្តព្រះសីហនុបានដឹកនាំកម្លាំងចម្រុះពិសេសមានកម្លាំងទាហានជាច្រើនអ្នកចុះអនុវត្តសាលដីការបស់តុលាការពេលនោះពលរដ្ឋនិងសមត្ថកិច្ចមានការប៉ះទង្គិចគ្នារហូតដល់មានការបាញ់ប្រហារទៅលើពលរដ្ឋបណ្ដាលឲ្យកម្មករសំណង់ម្នាក់ត្រូវក្របកំភ្លើងរហូតដល់ស្ពឹកមួយចំហៀងខ្លួនទៀតផងក្នុងហេតុការណ៍នេះក៏ឃើញមានទាហានម្នាក់យកកំភ្លើងវែងរបស់ខ្លួនទៅវាយលើបរិសម្នាក់ខណៈបរិសរុកនោះជាប់ខ្នោះដៃពត់ទៅក្រោយនិងលុតជង្គង់ទៅលើដីហើយក្តីបាទលោកនាងវត្តមួយនៅជិតព្រំដែនកម្ពុជាវៀតណាមនៅក្នុងតំបន់នោះគឺមិនសូវមានជនជាតិខ្មែររស់នៅតំបន់នោះទេករណីនេះចៅអធិការវត្តមានសង្ឃដីកានៅថ្ងៃនេះថាព្រះសង្ឃកំពុងជួបបញ្ហាប្រឈមខ្វះចង្ហាន់ចៅអធិការរូបនោះចង់ឲ្យពុទ្ធបរិស័ទគ្រប់មជ្ឈដ្ឋានយកចង្ហាន់ទៅប្រគេនព្រះសង្ឃដើម្បីរួមគ្នាថែរក្សានិងវត្តឲ្យបានយូរអង្វែងប៉ុន្តែមន្ត្រីការិយាល័យនៃមន្ទីរធម្មការនិងសាសនាខេត្តច្រានចោលការលើកឡើងនេះបាទព័ត៌មាននេះរាយការណ៍ដោយលោកណាត់សុភិបចៅអធិការវត្តមួយនៅជាប់ព្រំដែនកម្ពុជាវៀតណាមមានសង្ឃដីកាថាពេលនេះព្រះសង្ឃកំពុងខ្វះចង្ហាន់ដោយសារនៅតំបន់នោះមិនមានពុទ្ធបរិស័ទខ្មែររស់នៅច្រើនតែមន្ត្រីធម្មការថាការលើកឡើងនេះមិនពិតនោះទេចៅអធិការវត្តបាក់ណាមស្ថិតនៅក្នុងឃុំព្រែកជ្រៃស្រុកកោះធំខេត្តកណ្ដាលព្រះតេជគុណញើងលែងមានសង្ឃដីកាប្រាប់ VOD នៅថ្ងៃនេះថាបច្ចុប្បន្នពុទ្ធបរិស័ទខ្មែរដែលរស់នៅក្បែរវត្តមានប្រមាណជា3គ្រួសារតែប៉ុណ្ណោះហើយពួកគេតែងតែដាក់ចង្ហាន់ឲ្យព្រះសង្ឃជារៀងរាល់ថ្ងៃប៉ុន្តែចង្ហាន់នោះមិនគ្រប់គ្រាន់សម្រាប់ព្រះសង្ឃឆាន់នោះទេករណីនេះព្រះតេជគុណមានសង្ឃដីកាថាព្រះសង្ឃដែលគង់នៅវត្តទីនោះជាង10អង្គកំពុងជួបបញ្ហាប្រឈមនឹងការខ្វះចង្ហាន់ព្រះសង្ឃរបស់ឯកហានទៀតញោមគាត់ដល់តលានិមន្តបំពេញអីគឺអត់មានទេ
សង់នៅក្នុងវត្តនេះឆ្នាំទៅមួយឆ្នាំគឺអាចស្គាល់បំអីមករោងឲ្យសោះហើយយើងចាំកសាងសម្បត្តិផលឲ្យមួយក៏ពិបាកដែរបើសិនជាញាតិញោមអត់អវិលវល់ជាមួយនឹងវត្តមួយនេះបាក់ជាតតមុខទៀតសង់ក៏មិនអាចគង់នៅបានដែរដោយសារប្រសង់ដែលរស់នៅបានដោយសារស្រ័យចៃ4ហើយកាលណាខ្វះគ្រឿងបច្ច័យ4ទាំងអស់នឹងហើយតែយើងនឹងគេក៏នៅមិនបានដែរបងចៅអធិការវត្តរូបនេះបានសំណូមពរឲ្យពុទ្ធបរិស័ទគ្រប់មជ្ឈដ្ឋានដាក់វេនគ្នាជួយធ្វើបុណ្យប្រគេនចង្ហាន់ជូនព្រះសង្ឃនិងកសាងវត្តនោះឲ្យបានល្អបន្ថែមទៀតដោយថាដើម្បីជាសសរទ្រូងរឹងមាំរបស់ជាតិដោយសារវត្តនេះនៅជិតព្រំដែនកម្ពុជាវៀតណាមព្រះតេជគុណយើងលែងមានសង្ឃដីកាឲ្យដឹងដែរថាគណៈកម្មការវត្តបាក់ណាមនឹងធ្វើបុណ្យផ្កាសាមគ្គីនៅថ្ងៃទី24ខែកុម្ភៈខាងមុខនេះដើម្បីប្រមូលបច្ច័យធ្វើសាលាឆាន់ដែលត្រូវចំណាយអស់ជាង12ទៅ13ម៉ឺនដុល្លារក៏ដូចជាសម្រាប់កសាងសមិទ្ធផលនានាក្នុងវត្តផងដែរប្រធានការិយាល័យនៃមន្ទីរធម្មការនិងសាសនានៅស្រុកកោះធំលោកទឿងស្រុនមានប្រសាសន៍ថាចង្ហាន់នៅវត្តបាក់ណាមមិនខ្វះខាតនោះទេដោយសារមន្ទីរធម្មការបាននឹងកំពុងសហការជាមួយស្ថាប័នពាក់ព័ន្ធដើម្បីជួយអភិវឌ្ឍក្នុងវត្តនោះឡើងផ្លូវទៅដល់ហើយផ្លូវក៏ស្ទីទៅដល់វត្តផ្លូវចូលវត្តចាក់ពីចុងកម្លាំងមកដល់កន្លះទៀតមានទៅតែសាសនាមានអីបាក់ទេឥឡូវក៏ខ្ញុំកំពុងចាប់ផ្ដើមពីកសាងរបងវត្តដើម្បីមានការពាក់ព័ន្ធទៅវៀតណាមលោកចូលលោកនេះតាមការឲ្យដឹងពីចៅអធិការវត្តបាក់ណាមវត្តនេះមានប្រសង់គង់នៅសរុបចំនួន15អង្គបាទទស្សនវិកជន VOD ជាទីមេត្រីព័ត៌មានជាតិចុងក្រោយនៅពេលនេះគឺកម្មករបម្រើការងារនៅរោងចក្រ WND ស្ថិតនៅក្នុងខណ្ឌមានជ័យរាជធានីភ្នំពេញនៅថ្ងៃនេះបាននាំគ្នាបន្តតវ៉ាទៀតខណៈថកែប្រកាសបញ្ឈប់ពួកគេជាង100នាក់សាជីវថាករណីថកែប្រកាសបញ្ឈប់កម្មករនេះជាចេតនាមិនចង់ដោះស្រាយវិវាទប៉ុន្តែភាគីក្រុមហ៊ុនអះអាងថាការបញ្ឈប់កម្មករទាំងនេះដោយសារតែពួកគេញុះញង់ឲ្យកម្មករផ្សេងទៀតតវ៉ាប្រឆាំងទៅនឹងរោងចក្របាទព័ត៌មាននេះរាយការណ៍ដោយលោកខុតសុគន្ធកម្មករជាង100នាក់បម្រើការងារនៅរោងចក្រ WND ស្ថិតក្នុងភូមិរស័យសង្កាត់ស្ទឹងមានជ័យត្រូវបានថៅកែបញ្ឈប់ពីការងារជាលើកទី2បន្ទាប់ពីនាំគ្នាតវ៉ារយៈពេលជាង2ខែក្នុងលិខិតលើកទី2ចុះថ្ងៃទី13ខែកុម្ភៈថៅកែរោងចក្រ WND បានប្រកាសទទួលយកកម្មករមួយចំនួនចូលបំពេញការងារវិញដោយទុករយៈពេល3ថ្ងៃប៉ុន្តែភាគីរោងចក្រមិនព្រមទទួលយកកម្មករជាង100នាក់នោះទេដោយចោទថាកម្មករទាំងនោះបានរារាំងនិងញុះញង់ឲ្យកម្មករផ្សេងទៀតតវ៉ាប្រឆាំងនឹងរោងចក្រកម្មករនីម្នាក់អ្នកស្រីជាសុខាដែលមានឈ្មោះត្រូវបញ្ឈប់ពីការងារដែលនោះបានច្រានចោលការចោទប្រកាន់របស់ភាគីរោងចក្រដោយអ្នកស្រីថាករណីក្រុមហ៊ុនប្រកាសមិនទទួលយកកម្មករមួយចំនួននោះគឺជាការរើសអើងនិងកិច្ចវេះមិនទទួលខុសត្រូវលើសំណងរបស់ក្រុមកម្មករកម្មករនីរូបនេះឲ្យដឹងថាកម្មករដែលថកែប្រកាសមិនទទួលយកនោះភាគច្រើនជាកម្មករធ្វើការងារយូរឆ្នាំនិងមានវ័យចំណាស់ដែលបម្រើការងារនៅរោងចក្រនេះចន្លោះពី8ទៅ10ឆ្នាំហើយខ្ញុំលូកដៃចូលគឺនៅពេលដែលអ្នកដែលនាំ
ង់បង្កើតរឿងនឹងឡើងគឺគាត់បលែងកម្មករចោលពេលដែលគេហៅប្រជុំគឺពួកគាត់គិតមុខបាត់អស់ហ្មងដល់ពេលអញ្ចឹងធ្វើឲ្យកម្មករពួកខ្ញុំតែតោអត់មានតំណែងចូលនិយាយចូលប្រជុំអីអញ្ចឹងម្ល៉េះហើយក៏ខ្ញុំចេញមុខនៅពេលហ្នឹងឯងហើយចេញមុខហ្នឹងគឺខ្ញុំកាន់គោលការណ៍ខ្ញុំតែមួយចំណុចទេគឺខ្ញុំសូមឲ្យរោងចក្រហ្នឹងបើសិនជាគាត់មិនគិតលុយឲ្យកម្មករជាកញ្ចប់ក៏ហេតុតែចោះគាត់គិតតាម4តែ3ក៏អូខេដែរប៉ុន្តែសូមស្នើសុំឲ្យចាប់ពីថ្ងៃទី1ខែ1ឆ្នាំ2019នេះទៅបើសិនជាមានបុគ្គលិកឬកម្មករណាម្នាក់ដែលត្រូវឈប់ឬចង់សម្រាកពីការងារគឺសូមឲ្យរោងចក្រគិតគូរនឹងលើអតីតភាពនិងអត្ថប្រយោជន៍ផ្សេងផ្សេងឲ្យគាត់បានតាមតម្រូវការនិងតាមច្បាប់របស់គាត់ផងព្រោះថាកន្លងមករោងចក្រមួយនេះកម្មករ4 10ឆ្នាំក៏ដែរ20ឆ្នាំក៏ដែរតែឈប់ទៅគឺមិនដែលទទួលបានអត្ថប្រយោជន៍អីសំបីតែ100ទេបើទោះបីជាភាគីរោងចក្រប្រកាសទទួលយកកម្មករមួយចំនួនចូលបម្រើការងារវិញនិងមួយចំនួនទៀតមិនព្រមទទួលយកក៏ដោយនៅថ្ងៃនេះកម្មកររាប់រយនាក់នៅតែបន្តតវ៉ាមុខរោងចក្រគណៈមន្ត្រីក្រសួងការងារក៏ហៅតំណាងពួកគេទៅដោះស្រាយនៅទីស្តីការក្រសួងនៅរសៀលនេះកម្មករម្នាក់ទៀតដែលមានឈ្មោះក្នុងបញ្ជីត្រូវបញ្ឈប់ពីការងារដែរនោះលោកផាត់សមុទ្រប្រាប់ VOD ថាក្រសួងការងារបានក៏ហៅតំណាងកម្មករឲ្យចូលដោះស្រាយវិវាទការងារនៅទីស្តីការក្រសួងនៅរសៀលនេះលោកបន្តថាប្រសិនបើពុំមានដំណោះស្រាយទេក្រុមកម្មករអាចនឹងហែញាត់ទៅដាក់នៅតាមស្ថាប័នរដ្ឋផ្សេងៗទៀតតែបើសិនជាខាងក្រសួងការងារគេមិនដោះស្រាយឲ្យគេមិនចរចាជាមួយកម្មករទេគាត់ប្រហែលជាមានផែនការដូចជាខែញាត់ទៅខាងក្រសួងការងារទៅខុទ្ទកាឡាយសម្ដេចនៅវត្តតុមនិងខុទ្ទកាឡាយសម្ដេចនៅទឹកខ្មៅបងអាហ្នឹងគឺនៅគម្រោងរបស់ពួកគាត់ទេណាតែបើសិនជាអត់មានដំណោះស្រាយហើយបើមានដំណោះស្រាយដំណោះស្រាយដែលគាត់អាចទទួលយកបានគឺគាត់នឹងយកព្រោះអីពួកគាត់អត់មានស្នើសុំអីច្រើនទេគឺគាត់សុំចូលបម្រើការងារវិញដោយពុំមានការរើសអើងអ្នកណាម្នាក់នឹងមានលក្ខខណ្ឌច្បាស់លាស់ VOD មិនអាចសុំការឆ្លើយតបពីអ្នកនាំពាក្យក្រសួងការងារនិងមនុស្សម្នាវិជាជីវៈលោកហេងសុបានទេជំនាញវិវាទការងារនៅរោងចក្រមួយនេះលោកតាំងម៉េងមេធាវីតំណាងឲ្យក្រុមហ៊ុន WND ធ្លាប់បញ្ជាក់ប្រាប់ VOD ថាករណីក្រុមហ៊ុនបញ្ឈប់កម្មករជាង100នាក់នោះដោយសារកម្មករទាំងនោះបានញុះញង់ឲ្យកម្មករតវ៉ានិងបង្កការរាំងស្ទះដល់ដំណើរការរកស៊ីរបស់ក្រុមហ៊ុនដែលលោកថាសកម្មភាពនោះជាទង្វើខុសច្បាប់មន្ត្រីដោះស្រាយវិវាទនៅសម្ព័ន្ធសហជីពស៊ីខាវឌូលោកសៀងយុតមានប្រសាសន៍ថាករណីក្រុមហ៊ុនប្រកាសមិនព្រមទទួលយកកម្មករមួយចំនួនចូលធ្វើការងារវិញនោះគឺជាការរំលោភបំពាននិងមានចេតនាមិនចង់ឲ្យក្រុមកម្មករចូលបំពេញការងារទាំងអស់គ្នាលោកបន្តថាក្នុងកិច្ចប្រជុំជាមួយភាគីក្រសួងការងារនៅរសៀលនេះសហជីពរបស់លោកនឹងរាយការណ៍បញ្ហានេះទៅក្រសួងនិងសូមឲ្យភាគីក្រុមហ៊ុនដកពាក្យបណ្ដឹងដែលបានប្តឹងកម្មករជាង20នាក់នៅតុលាការផងដែរកាន់តែមានការរំលោភបំពានលើពួកគាត់បន្ថែមទៀតនិងដាក់សម្ពាធទៅលើបងប្អូនកម្មករហើយជាបែបហ្នឹងគឺជាចេតនាដែលមិនចង់ឲ្យបងប្អូនកម្មករចូលធ្វើការហើយគាត់ចង់ចូលទាំងអស់គ្នាបើមានការប្រជុំបែបហ្នឹងគាត់មិនសុខចិត្តទេគាត់នៅបន្តតបាទៀតបន្តទៀតទាំងហ្នឹងបងហើយហ្នឹងម៉ោងទីកន្លែងយើងបានជួបគឺទីខាងក្រុមការងារហើយនឹងយើងទៅជែកលើកពីបញ្ហាការប្រជុំរបស់ក្រុមហ៊ុនគឺឲ្យក្រុមហ៊ុនទទួលយកពួកគាត់ចូលធ្វើការវិញរបស់ដល់ស្មីលក្ខខណ្ឌហើយនឹងដល់ពីម្ដងនៅតុលាការព្រោះអីខាងក្រុមហ៊ុនមានបណ្ដឹងមួយនៅតុលាការបណ្ដឹងកម្មករចំនួន20នាក់ទៅតុលាការដំបូងកាលពីចុងឆ្នាំ2018កម្មករជិត 2,000 នាក់បម្រើការងារនៅរោងចក្រ WND បានផ្ទុះការតវ៉ាទាមទារទៅថៅកែឲ្យបើកប្រាក់អតីតភាពជូនពួកគេជាកញ្ចប់មុនឆ្នាំ2019រហូតថៅកែរោងចក្រសម្រេចបញ្ឈប់កម្មករជាង 1,000 នាក់ដោយសារមិនគោរពតាមការសម្រេចរដ្ឋាការពីរបស់តុលាការប៉ុន្តែក្រោយមករោងចក្រនេះបានប្រកាសទទួលយកកម្មករឲ្យចូលបម្រើការងារវិញដោយលើកលែងតែកម្មករមួយចំនួនតែប៉ុណ្ណោះបាទលោកនាងព័ត៌មានជាតិនៅពេលនេះចាប់តែប៉ុណ្ណេះបន្ទាប់ពីព័ត៌មានអន្តរជាតិលោកនាងបានទស្សនាបទវិភាគមួយដែលសួរថាប្រសិនបើបាត់បង់ប្រព័ន្ធអនុគ្រោះពន្ធរបស់អឺរ៉ុបថាកម្ពុជានឹងទទួលរងផលប៉ះពាល់កម្រិតណាបាទព័ត៌មានអន្តរជាតិនៅពេលនេះជម្រាបជូនដោយលោកពៅមេតា
ម្រាប់ព័ត៌មានអន្តរជាតិចាប់ដើមចេញពីមេដឹកនាំវៀតណាមអះអាងថាការធ្វើជាម្ចាស់ផ្ទះនៃកិច្ចប្រជុំរវាងលោកត្រាំនិងលោកគីមចុងអ៊ុនគឺជាសញ្ញាល្អសម្រាប់ប្រទេសនេះនាយករដ្ឋមន្ត្រីរបស់វៀតណាមបានហៅការជ្រើសរើសរបស់មេដឹកនាំសហរដ្ឋអាមេរិកនិងមេដឹកនាំកូរ៉េខាងជើងក្នុងការសម្រេចយកវៀតណាមធ្វើជាកន្លែងនៃការជួបគ្នាជាលើកទី2នេះគឺជាសញ្ញាល្អក្នុងការទាក់ទាញអ្នកវិនិយោគកាលពីសប្តាហ៍មុនលោកដូណាល់ត្រាំបានប្រកាសថាការជួបគ្នាជាមួយលោកគីមចុងអ៊ុនជាលើកទី2និងធ្វើឡើងនៅប្រទេសវៀតណាមគឺចាប់ពីថ្ងៃទី27ដល់ថ្ងៃទី28ខែកុម្ភៈឆ្នាំ2019ជំនួបនេះធ្វើឡើងដើម្បីតាមដានលទ្ធផលនៃការអនុវត្តកិច្ចព្រមព្រៀងដែលបានធ្វើឡើងក្នុងជំនួបលើកទី1កាលពីថ្ងៃទី12ខែមិថុនាឆ្នាំ2018នៅក្នុងប្រទេសសិង្ហបុរីនាយករដ្ឋមន្ត្រីវៀតណាមបានថ្លែងប្រាប់មន្ត្រីរដ្ឋាភិបាលនៅអាគារទីផ្សារភិហុនក្នុងទីក្រុងហាណូយកាលពីម្សិលមិញថាព្រឹត្តិការណ៍ជំនួបរវាងមេដឹកនាំសហរដ្ឋអាមេរិកនិងមេដឹកនាំកូរ៉េខាងជើងនេះគឺជាសញ្ញាល្អដែលអាចប្រាប់ទៅអ្នកវិនិយោគថាវៀតណាមមានសុវត្ថិភាពដែលអាចជឿទុកចិត្តបានជាសកលលោកលោកបន្តថាវៀតណាមនឹងបំពេញការងារដើរតួនាទីលើឆាកអន្តរជាតិហើយគេឈ្មោះវៀតណាមកាន់តែលេចធ្លោឡើងថែមទៀតដើម្បីឲ្យការរៀបចំនេះកាន់តែមានភាពល្អប្រសើររដ្ឋមន្ត្រីការបរទេសវៀតណាមលោកផាមប៊ិញមិញបានទៅបំពេញទស្សនកិច្ចនៅកូរ៉េខាងជើងចាប់ពីថ្ងៃទី12ដល់ថ្ងៃទី14ខែកុម្ភៈដើម្បីពិនិត្យទៅលើកិច្ចការងារមួយចំនួនកាលពីចុងឆ្នាំ2018កូរ៉េខាងជើងក៏បានបញ្ជូនមន្ត្រីជាន់ខ្ពស់របស់ខ្លួនឲ្យទៅរៀនសូត្រពីប្រទេសវៀតណាមក្នុងការធ្វើកំណែទម្រង់ប្រព័ន្ធសេដ្ឋកិច្ចផងដែរការបញ្ជូនមន្ត្រីរបស់កូរ៉េខាងជើងនេះធ្វើឡើងតាមការណែនាំរបស់រដ្ឋមន្ត្រីសហរដ្ឋអាមេរិកលោក Mike Pompeo ចំណែកព័ត៌មានអន្តរជាតិមួយទៀតទាក់ទងទៅនឹងប្រទេសវៀតណាមដដែលគឺវៀតណាមប្រកាសដាក់ទណ្ឌកម្មទៅលើមន្ត្រីដែលដំឡើងថ្លៃសេវាសាធារណៈនៅថ្ងៃបុណ្យជាតិនាយករដ្ឋមន្ត្រីវៀតណាមបានចេញបញ្ជាឲ្យមន្ត្រីនៅថ្នាក់មូលដ្ឋានសហការជាមួយមន្ត្រីពីក្រសួងពាក់ព័ន្ធដើម្បីពិនិត្យទៅលើមន្ត្រីដែលដំឡើងថ្លៃសេវាផ្សេងៗនិងមន្ត្រីដែលមានអេរិយាបថមិនល្អក្នុងការបម្រើប្រជាពលរដ្ឋនៅថ្ងៃបុណ្យចូលឆ្នាំកាលពីសប្តាហ៍មុនលោកវៀនស៊ុនភុកបានចេញបញ្ជាឲ្យមន្ត្រីថ្នាក់មូលដ្ឋានរួមជាមួយមន្ត្រីក្រសួងវប្បធម៌ក្រសួងទេសចរណ៍និងកីឡាត្រូវធ្វើអធិការកិច្ចទៅលើមន្ត្រីនៅក្នុងឱកាសបុណ្យចូលឆ្នាំដើម្បីធានាដល់សុវត្ថិភាពពិតប្រាកដនិងការពេញចិត្តពីប្រជាពលរដ្ឋក៏ដូចជាភ្ញៀវទេសចរនេះបើតាមសារព័ត៌មានវៀតណាមយូដែលបានចុះផ្សាយកាលពីម្សិលមិញការត្រួតពិនិត្យលើការងាររបស់មន្ត្រីនេះគឺផ្ដោតទៅលើការដំឡើងថ្លៃសេវាសាធារណៈគឺជាចំណុចមួយដែលត្រូវយកចិត្តទុកដាក់ក្នុងចំណោមបញ្ហាផ្សេងផ្សេងទៀតនាយករដ្ឋមន្ត្រីរូបនេះបានបញ្ជាក់ទៀតថាមន្ត្រីដែលមានភារកិច្ចបំពេញការងារក្នុងថ្ងៃបុណ្យជាតិមិនអាចឈប់សម្រាកក្នុងម៉ោងដែលបានព្រមព្រៀងនៃការធ្វើការនោះទេគឺត្រូវបំពេញការងារតាមម៉ោងរដ្ឋបាលនិងមិនត្រូវពន្យារពេលក្នុងការបំពេញការងារដល់ក្រុមអ្នកផលិតទំនិញនិងអ្នកវិនិយោគផ្សេងៗនោះឡើយ
លោកបញ្ជាក់ថាបើរកឃើញថាមន្ត្រីណាមួយបានប្រព្រឹត្តខុសនឹងត្រូវអនុវត្តទណ្ឌកម្មស្របទៅតាមច្បាប់ដែលបានកំណត់នៅវៀតណាមក៏មានក្រុមការងារពិសេសក្នុងការតាមដាននិងការពារផលប្រយោជន៍សាធារណជនចំពោះការដំឡើងថ្លៃទំនិញឬសេវាកម្មដែលខុសប្រក្រតីបាទថ្មីបើការព្រមានពីលទ្ធភាពនៃការព្យួរប្រព័ន្ធអនុគ្រោះពន្ធផ្នែកពាណិជ្ជកម្មសម្រាប់កម្ពុជាមិនមែនជាបញ្ហាចម្រូងចម្រាសដែលទើបតែកើតឡើងថ្មីថ្មីក៏ដោយប៉ុន្តែដំណើរការវិវត្តថ្មីបំផុតកាលពីថ្ងៃច័ន្ទដើមសប្តាហ៍នេះត្រូវបានលើកយកមកជជែកកាន់តែខ្លាំងឡើងថែមទៀតនៅក្នុងរយៈពេលប៉ុន្មានថ្ងៃកន្លងមកនៅពេលដែលនិយាយអំពីការដកហូតប្រព័ន្ធអនុគ្រោះពន្ធពាណិជ្ជកម្មអឺរ៉ុបសម្រាប់ប្រទេសកម្ពុជាគេជៀសមិនផុតពីជជែកពីផលប៉ះពាល់ដែលកើតចេញពីបញ្ហានេះទៅលើប្រទេសកម្ពុជានិងប្រជាជនផងដែរបាទប្រសិនបើបាត់បង់ប្រព័ន្ធអនុគ្រោះពន្ធរបស់អឺរ៉ុបតើកម្ពុជានឹងទទួលរងផលប៉ះពាល់កម្រិតណាតទៅនេះសូមទស្សនាបទវិភាគដែលរៀបរៀងដោយលោកសូជេអឺដាមដូចតទៅអ្វីបើការព្រមានអំពីលទ្ធភាពនៃការបាត់បង់ប្រព័ន្ធអនុគ្រោះពន្ធផ្នែកពាណិជ្ជកម្មសម្រាប់កម្ពុជាមិនមែនជាបញ្ហាចម្រូងចម្រាសដែលទើបនឹងកើតឡើងថ្មីៗក៏ដោយប៉ុន្តែដំណើរវិវត្តថ្មីបំផុតកាលពីថ្ងៃច័ន្ទដើមសប្តាហ៍នេះត្រូវបានលើកមកជជែកកាន់តែខ្លាំងថែមទៀតក្នុងរយៈពេលប៉ុន្មានថ្ងៃកន្លងមកនេះបញ្ហាប្រព័ន្ធអនុគ្រោះពន្ធពាណិជ្ជកម្មសម្រាប់កម្ពុជាត្រូវបានលើកយកមកជជែកកាន់តែខ្លាំងបែបនេះបន្ទាប់ពីសហគមន៍អឺរ៉ុបបានប្រកាសឲ្យដឹងអំពីការចាប់ផ្ដើមនីតិវិធីនានាដែលក្រុមមន្ត្រីជាន់ខ្ពស់នៃតំបន់ផ្សាររួមមួយនេះចាត់ទុកថាអាចនឹងឈានទៅដល់ការផ្អាកឬក៏ផ្ជួប្រព័ន្ធអនុគ្រោះពន្ធជាបណ្ដោះអាសន្នសម្រាប់ប្រទេសកម្ពុជាការជជែកវែកញែកអំពីបញ្ហានេះបានកើតឡើងម្ដងរួចមកហើយកាលពីខែតុលាឆ្នាំមុនបន្ទាប់ពីសហភាពអឺរ៉ុបបានប្រកាសឲ្យដឹងអំពីការចាប់ផ្ដើមដំណើរការនីតិវិធីដកហូតប្រព័ន្ធអនុគ្រោះពន្ធពីប្រទេសកម្ពុជានិងប្រទេសភូមាសហគមន៍អឺរ៉ុបដែលមានប្រទេសចំនួន28ជាសមាជិកនោះបានប្រកាសអំពីវិធានការមកលើប្រទេសកម្ពុជាបែបនេះក៏ព្រោះតែពួកគេមើលឃើញថាស្ថានភាពនៃការគោរពសិទ្ធិមនុស្សនៅក្នុងប្រទេសនេះបានធ្លាក់ចុះហើយរដ្ឋាភិបាលកម្ពុជានៅតែបរាជ័យក្នុងការកែលម្អបញ្ហានេះឲ្យបានល្អប្រសើរឡើងវិញបើទោះបីជាបានមើលឃើញនៅចំណុចវិជ្ជមានខ្លះក៏ដោយនៅពេលនិយាយអំពីការដកហូតប្រព័ន្ធអនុគ្រោះពន្ធពាណិជ្ជកម្មអឺរ៉ុបសម្រាប់ប្រទេសកម្ពុជានោះវាជៀសមិនផុតពីការជជែកអំពីផលប៉ះពាល់ដែលកើតចេញពីបញ្ហានេះទៅលើប្រទេសកម្ពុជានិងប្រជាជនផងដែរការជជែកអំពីផលប៉ះពាល់នៃការដកហូតប្រព័ន្ធអនុគ្រោះពន្ធពាណិជ្ជកម្មមកលើកម្ពុជាបានក្លាយទៅជាបញ្ហាចម្រូងចម្រាសរវាងរដ្ឋាភិបាលកម្ពុជាក្រមមេដឹកនាំបកប្រឆាំងនិងក្រមអ្នកឃ្លាំមើលបញ្ហាសង្គមកម្ពុជាផងដែរសម្រាប់ភាគីរដ្ឋាភិបាលកម្ពុជាពួកគេបានលើកឡើងជាញឹកញយថាការដកហូតប្រព័ន្ធអនុគ្រោះពន្ធពីសំណាក់សហគមន៍អឺរ៉ុបនឹងមិនប៉ះពាល់អ្វីធ្ងន់ធ្ងរដល់កម្ពុជានោះទេដោយពួកគេឈរលើហេតុផលថាអឺរ៉ុបមិនមែនបិទទីផ្សារសម្រាប់ការនាំចូលទំនិញពីកម្ពុជានោះទេប៉ុន្តែគ្រាន់តែតម្រូវឲ្យកម្ពុជាបង់ពន្ធគយក្នុងអត្រាមួយជាក់លាក់តែប៉ុណ្ណោះឧទាហរណ៍ដូចជានៅក្នុងពិធីសំណេះសំណាលជាមួយពលរដ្ឋដើមកំណើតកម្ពុជានៅតំបន់អឺរ៉ុបកាលពីខែតុលាឆ្នាំមុនលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានអះអាងថាកម្ពុជានឹងមិនទទួលរងផលប៉ះពាល់ពីការដកហូតប្រព័ន្ធអនុគ្រោះពន្ធ EBA នោះទេ
ក្រៅពីអះអាងថាកម្ពុជាមិនទទួលរងផលប៉ះពាល់ហើយនោះលោកនាយករដ្ឋមន្ត្រីហ៊ុនសែនក៏បញ្ជាក់នៅក្នុងពិធីជួបជុំជាមួយក្រុមអ្នកសារព័ត៌មានកាលពីខែមករាកន្លងមកថាកម្ពុជានឹងមិនស្លាប់នោះទេបើទោះបីជាអឺរ៉ុបដកហូតប្រព័ន្ធអនុគ្រោះពន្ធក៏ដោយជាថ្មីម្ដងទៀតនៅក្នុងសេចក្តីថ្លែងការណ៍មួយកាលពីថ្ងៃម្សិលមិញនេះការិយាល័យអ្នកនាំពាក្យរដ្ឋាភិបាលបានបង្ហាញនូវការខកចិត្តនិងសោកស្ដាយចំពោះសេចក្តីសម្រេចចិត្តរបស់អឺរ៉ុបតែប៉ុណ្ណោះដោយមិនលើកឡើងពីផលប៉ះពាល់នៃការដកហូតប្រព័ន្ធអនុគ្រោះពន្ធនោះសេចក្តីប្រកាសព័ត៌មានរបស់អ្នកនាំពាក្យរដ្ឋាភិបាលកម្ពុជាបានហៅសេចក្តីសម្រេចចិត្តបែបនេះរបស់អឺរ៉ុបថាមានទិដ្ឋភាពនៃហេតុផលនយោបាយនៅពីក្រោយដែលចាប់បង្ខំកម្ពុជាឲ្យធ្លាក់ទៅក្នុងសមរភូមិនៃភូមិសាស្ត្រនយោបាយប្រសិនបើសហគមន៍អឺរ៉ុបដកហូតប្រព័ន្ធអនុគ្រោះពន្ធពីកម្ពុជាមែនតើកម្ពុជានឹងមិនទទួលរងផលប៉ះពាល់ពិតប្រាកដដោយទៅនឹងអ្វីដែលរដ្ឋាភិបាលកម្ពុជាអះអាងមែនឬទេមិនមែនមតិពីភាគីដទៃទៀតសុទ្ធតែស្របទៅនឹងការអះអាងពីរដ្ឋាភិបាលដឹកនាំដោយលោកនាយករដ្ឋមន្ត្រីហ៊ុនសែននោះទេនៅពេលនិយាយដល់ផលប៉ះពាល់នៃការដកហូតប្រព័ន្ធអនុគ្រោះពន្ធមកលើកម្ពុជានោះតំណាងភាគីថៅកែរោងចក្រកាត់ដេរនៅកម្ពុជាដែលហៅកាត់ថា G-Mex បានលើកឡើងដោយត្រង់ៗនៅក្នុងសេចក្តីថ្លែងការណ៍ឆ្លើយតបទៅនឹងសហភាពអឺរ៉ុបកាលពីថ្ងៃច័ន្ទកន្លងមកថាការដកហូតប្រព័ន្ធអនុគ្រោះពន្ធអឺរ៉ុបនឹងប៉ះពាល់ទៅលើឧស្សាហកម្មកាត់ដេរនិងការរីកចម្រើននៃសេដ្ឋកិច្ចកម្ពុជាជីមេកបានលើកឡើងបែបនេះដោយឈរលើហេតុផលថាសេចក្តីសម្រេចចិត្តនោះធ្វើឲ្យមានហានិភ័យដល់សមត្ថភាពប្រកួតប្រជែងនៃឧស្សាហកម្មកាត់ដេរសម្លៀកបំពាក់និងស្បែកជើងក្រុមតំណាងថៅកែរោងចក្រកាត់ដេរមួយនេះបានជំរុញទៅសហគមន៍អឺរ៉ុបឲ្យពិចារណាពីផលប៉ះពាល់សង្គមនិងសេដ្ឋកិច្ចនៃកម្មករកម្ពុជាប្រសិនបើអឺរ៉ុបសម្រេចព្យួរប្រព័ន្ធអនុគ្រោះពន្ធ EBA នោះជីមេកបានឲ្យដឹងក្នុងសេចក្តីថ្លែងការណ៍នោះថាផលិតផលកាត់ដេរកម្ពុជាមានតម្លៃដល់ទៅ 3.76 ពាន់លានអឺរ៉ូត្រូវបាននាំចូលទៅទីផ្សារអឺរ៉ុបកាលពីឆ្នាំ2017កន្លងមកហើយថាឧស្សាហកម្មមួយនេះបានផ្ដល់ការងារដល់កម្មករមិនតិចជាង700,000នាក់នោះទេដែលចំនួនដល់ទៅ 80% គឺជាស្ត្រីចំណែកឯសហគមន៍អឺរ៉ុបវិញបានបង្ហាញថាខ្លួនគឺជាទីផ្សារធំបំផុតសម្រាប់ទំនិញកម្ពុជាព្រមទាំងជាដៃគូពាណិជ្ជកម្មធំលំដាប់ទី2ជាមួយកម្ពុជាផងដែរទួលេខពីសហគមន៍អឺរ៉ុបបានឲ្យដឹងថាកម្ពុជានាំចេញទំនិញមានតម្លៃដល់ទៅ 4.9 ពាន់លានដុល្លារចូលទៅទីផ្សារអឺរ៉ុបកាលពីឆ្នាំ2018កន្លងមកនេះក្នុងនោះ 99% នៃទំនិញកម្ពុជាគឺជាផលិតផលកាត់ដេរបន្លែម្ហូបអាហារនិងតោចក្រយានឬកង់ដែលត្រូវបាននាំចូលរួចកាត់កិច្ចបង់ពន្ធក្រោមប្រព័ន្ធអនុគ្រោះពន្ធ EBA មានតម្លៃដល់ទៅ 4.8 ពាន់លានដុល្លារតួលេខទំហំពាណិជ្ជកម្មកម្ពុជាអឺរ៉ុបឆ្នាំ2017កន្លងមកបានបង្ហាញថាកម្ពុជាទទួលបានផលចំណេញយ៉ាងហោចណាស់5ដងខណៈអឺរ៉ុបវិញទទួលបានផលចំណេញមិនដល់1ដងផងនៅក្នុងទំនាក់ទំនងពាណិជ្ជកម្មទ្វេភាគីដែលមានតម្លៃសរុបដល់ទៅជាង 5.86 ពាន់លានដុល្លារអាមេរិកតួលេខពីសហគមន៍អឺរ៉ុបបង្ហាញថាទំហំនៃការនាំចេញទំនិញពីកម្ពុជាចូលទៅទីផ្សារអឺរ៉ុបកាលពីឆ្នាំមុនមានចំណែកដល់ទៅ 20% នៃទំហំសេដ្ឋកិច្ចកម្ពុជាទាំងមូលក្រៅពីបង្ហាញក្តីបារម្ភហើយនោះសភាពាណិជ្ជកម្មអឺរ៉ុបប្រចាំកម្ពុជាបានលើកឡើងក្នុងសេចក្តីថ្លែងការណ៍កាលពីថ្ងៃច័ន្ទកន្លងមកនេះថាសេចក្តីសម្រេចចិត្តរបស់សហគមន៍អឺរ៉ុបកាលពីថ្ងៃច័ន្ទកន្លងមកនេះដែលអាចឈានទៅដល់លទ្ធភាពដកហូតប្រព័ន្ធអនុគ្រោះពន្ធពីកម្ពុជានៅឆ្នាំក្រោយនោះនឹងប៉ះពាល់យ៉ាងខ្លាំងទៅលើកម្មករកម្ម
ករណីរាប់សែននាក់របស់កម្ពុជានិងមនុស្សរាប់លាននាក់ទៀតដែលជាប់ពាក់ព័ន្ធសហគមន៍ពាណិជ្ជកម្មអឺរ៉ុបនៅកម្ពុជាក៏បានលើកឡើងផងដែរថាការបោះជំហានទៅមុខបន្ថែមទៀតនៃវិធានការអឺរ៉ុបនេះនឹងមិនជួយកាត់បន្ថយភាពក្រីក្រនៅកម្ពុជាដោយទៅនឹងគោលបំណងនៃកម្មវិធីអនុគ្រោះពន្ធទូទៅរបស់អឺរ៉ុបនោះទេអ្នកស្រាវជ្រាវសម្រាប់ការសិក្សាថ្នាក់បណ្ឌិតនៃសាកលវិទ្យាល័យ Leicester City នៅចក្រភពអង់គ្លេសអ្នកនាង Cindy Khao ដែលបានសិក្សាទៅលើហានិភ័យនៃទណ្ឌកម្មសេដ្ឋកិច្ចរបស់សហភាពអឺរ៉ុបមកលើប្រទេសកម្ពុជាកាលពីខែតុលាឆ្នាំមុនបានរកឃើញថាវិធានការរបស់អឺរ៉ុបមកលើប្រទេសកម្ពុជាប្រសិនជាកើតឡើងនាពេលខាងមុខនេះវាប៉ះពាល់ទៅលើការកាត់បន្ថយភាពក្រីក្រនិងកំណើនរីកលូតលាស់នៃសេដ្ឋកិច្ចកម្ពុជាអ្នកស្រាវជ្រាវរូបនេះដែលមានបទពិសោធន៍ធ្វើការនៅទីភ្នាក់ងារអង្គការសហប្រជាជាតិនិងអង្គការមិនមែនរដ្ឋាភិបាលនៅតំបន់អាស៊ីអឺរ៉ុបអាហ្វ្រិកនោះបានរៀបរាប់លម្អិតថាវិធានការរបស់អឺរ៉ុបនឹងបង្កើនគម្លាតភាពក្រីក្រនៅកម្ពុជាជាពិសេសស្ត្រីសហគមន៍ជនជាតិដើមភាគតិចនិងក្រុមតូចៗដទៃទៀតអ្នកនាងស៊ីនីខាវបានបញ្ជាក់ថាវិធានការរបស់អឺរ៉ុបនឹងប៉ះពាល់ដល់ប្រជាពលរដ្ឋ 13.5% ក្នុងចំណោមពលរដ្ឋកម្ពុជាសរុបប្រហែល16លាននាក់ដែលរស់នៅក្រោមបន្ទាត់នៃភាពក្រីក្រអ្នកនាងស៊ីនីខាវបានយោងតាមតួលេខប៉ាន់ប្រមាណដោយសភាសម្ព័ន្ធសហជីពជាតិកម្ពុជាដែលបានឲ្យដឹងថាជីវភាពកម្មករនិងក្រុមគ្រួសាររបស់ពួកគេមិនតិចជាង3លាននាក់ទេនឹងរងផលប៉ះពាល់ដោយផ្ទាល់ពីវិធានការអឺរ៉ុបមួយនេះជំហានរបស់សហភាពអឺរ៉ុបដែលអាចឈានទៅដល់ការដកហូតប្រព័ន្ធអនុគ្រោះពន្ធនេះអាចជាឥទ្ធិពលទៅដល់លទ្ធភាពសងបំណុលនៃពលរដ្ឋកម្ពុជាដែលពឹងផ្អែកលើប្រាក់បញ្ញើពីសាច់ញាតិរបស់ពួកគេដែលធ្វើការងារចំណាក់ស្រុកផងដែរការសិក្សាមួយអំពីទំនាក់ទំនងរវាងប្រាក់បញ្ញើត្រឡប់ទៅផ្ទះនិងបំណុលគ្រួសារដែលធ្វើឡើងដោយស្ថាប័នស្រាវជ្រាវវេទិកាអនាគតកាលពីឆ្នាំ2018កន្លងមកនេះបានរកឃើញថាប្រាក់ចំណូលដែលត្រូវបានផ្ញើត្រឡប់ទៅគ្រួសារវិញពីសំណាក់សាច់ញាតិធ្វើការងារចំណាក់ស្រុកនោះបានជំរុញឲ្យគ្រួសារពួកគេមានបំណុលកាន់តែធំជាងមុនដោយកើនឡើង 6% ថែមទៀតរបាយការណ៍ធនាគារជាតិកម្ពុជាដែលចេញកាលពីចុងខែមករាកន្លងមកនេះបានឲ្យដឹងថាពលរដ្ឋកម្ពុជាដល់ទៅជាង4លាននាក់ហើយបានប្រើប្រាស់កម្ចីមានទឹកប្រាក់រហូតដល់ទៅ30ពាន់លានដុល្លារកាលពីឆ្នាំ2018កន្លងមកនេះយ៉ាងណាក៏ដោយសហគមន៍អឺរ៉ុបនៅមិនទាន់សម្រេចដកហូតប្រព័ន្ធអនុគ្រោះពន្ធពីកម្ពុជានៅឡើយទេរហូតមកដល់ពេលនេះខណៈដែលកម្ពុជានៅមានពេលវេលារហូតដល់ពាក់កណ្ដាលឆ្នាំ2020សម្រាប់កែលម្អស្ថានភាពសិទ្ធិមនុស្សឆ្លើយតបនឹងការទាមទារពីសហភាពអឺរ៉ុបនិងដើម្បីរក្សាប្រព័ន្ធអនុគ្រោះពន្ធផងដែរបាទលោកអ្នកនាងមុននឹងបញ្ចប់កម្មវិធីព័ត៌មានរបស់ទូរទស្សន៍អនឡាញ VOD ខ្ញុំសូមសង្ខេបព័ត៌មានសំខាន់ៗដែលមានដូចតទៅបារតថាភិបាលបានបង្ហាញការខកចិត្តទៅនឹងសហភាពអឺរ៉ុបដែលបានដំណើរការទៅរកការផ្ជួសប្រព័ន្ធអនុគ្រោះពន្ធក្រោមហេតុផលពីបញ្ហាសិទ្ធិមនុស្សនិងលទ្ធិប្រជាធិបតេយ្យនៅកម្ពុជាបន្តធ្លាក់ចុះករណីនេះសង្គមស៊ីវិលរំលឹកថាប្រព័ន្ធអនុគ្រោះពន្ធរបស់ប្រទេសលោកសេរីនេះនឹងមិនបាត់បង់ទេបើមេដឹកនាំកម្ពុជាពិតជាចង់ស្ដារលទ្ធិប្រជាធិបតេយ្យមែននោះបារតប៉ានាយករដ្ឋមន្ត្រីនិងជារដ្ឋមន្ត្រីក្រសួងហាផ្ទៃលោកសខេងបានសម្ដែងការខកចិត្តចំពោះការប្រើប្រាស់កម្លាំងយោធាទៅបង្ក្រាបឬអនុវត្តសាលដីការបស់តុលាការនៅតំបន់មានទំនាស់ដោយថាជាការប្រើប្រាស់កម្លាំងទាំងនេះគឺជារឿងខុសច្បាប់វត្តមួយនៅជាប់ព្រំដែនកម្ពុជាវៀតណាមមិនសូវមានជនជាតិខ្មែរទៅរស់នៅតំបន់នោះទេ
ករណីនេះចៅអធិការវត្តមានសង្ឃដីកានៅថ្ងៃនេះថាព្រះសង្ឃកំពុងជួបបញ្ហាប្រឈមកង្វះចង្ហាន់ចៅអធិការរូបនោះចង់ឲ្យពុទ្ធបរិស័ទគ្រប់មជ្ឈដ្ឋានធ្វើចង្ហាន់យកទៅប្រគេនព្រះសង្ឃដើម្បីរួមគ្នាថែរក្សាសាសនានិងវត្តនេះឲ្យបានយូរអង្វែងលោកនាងកម្មវិធីព័ត៌មានរបស់ទូរទស្សន៍អនឡាញ VOD ដែលបានផ្សាយជូនទស្សនានៅពេលនេះចាប់តែប៉ុណ្ណេះខ្ញុំបាទសូមអរគុណសូមជម្រាបលា។